សាមគ្គីមិនមែនប្រែថាស៊ីកាមទេ សាមគ្គីប្រែថារួមគ្នាបន្តិចម្នាក់បន្តិចម្នាក់ទៅជាកម្លាំងធំ។ សាសនាពុទ្ធនេះបើបែកបាក់សាមគ្គីបាត់សាសនាតលតែមានការសាមគ្គីបានរឹងមាំឡើង។ ប្រាសាទអង្គរវត្តអត់ទាន់មានម៉ាស៊ីនស្ទូចអត់ទាន់មានម៉ាស៊ីនកាត់អីដូចឥឡូវទេសម្បីឡានក៏គ្មានដែរសម័យនោះប៉ុន្តែមនុស្សធ្វើដោយកម្លាំងដៃប្រើតែកម្លាំងដៃនិងកម្លាំងសត្វអូសទាញប៉ុន្តែធ្វើកើតដោយសារកម្លាំងសាមគ្គីបើម្នាក់ឯងក៏ធ្វើអត់កើត។ ដុំថ្មនោះក៏សាមគ្គីដែរបានចេញជារូបរាងប្រាសាទគ្រាន់តែព្រំមុខ4ណាដុំថ្មមួយដុំបានមាត់មួយជាហៀងដុំថ្មមួយដុំទៀតជាមុះមួយជាហៀងដុំថ្មមួយដុំភ្នែកមួយជាហៀងយកមករៀបផ្គុំគ្នាចេញទៅជាព្រំមុខ4។ អញ្ចឹងបើបែកបាក់សាមគ្គីព្រំហ្នឹងក៏មិនចេញមុខមិនចេញមាត់ដែរតលវាពឹងសាមគ្គីគ្នាម្ដុំម្នាក់ម្ដុំម្នាក់ចេញទៅជារូបប្រាសាទចេញទៅជារូបព្រំមុខ4ហើយបើទៅដកដុំថ្មនឹងក្រមក្រមនឹងចេញវាធ្លាក់អស់។ អញ្ចឹងសាមគ្គីមានពីថ្នាក់ក្រមរហូតថ្នាក់លើបើអាក្រមថាអញមិនចូលរួមជាមួយទេអញរើខ្លួនចេញអាលើហ្នឹងក៏ឈរមិនហ្នឹងឯងបាក់កពូធ្លាក់ប្រាវអញ្ចឹងតលជួយទប់ជួយទ្រាំគ្នាអាខាងលើហ្នឹងបានដល់ចៅអធិការអាចារ្យហើយខាងក្រមយើងជាពុទ្ធបរិស័ទអ្នកចាំជួយទប់ទ្រពីក្រមហើយបើអត់មានអ្នកទ្រទេមានតែអាចារ្យមានតែគណៈកម្មការមានតែប្រសង់ក៏មិនដឹងបានណាអ្នកជួយដែរប្រាសាទមាននៅកពូលអត់មានខឿនអត់មានអាដេញអត់រៀបពីក្រមទៅអត់មានគ្រឹះអត់មានថ្មអីក៏វាមិនអាចចេញរៀងបានដែរញោមណាតើមានគ្រឹះមានជាងមានតសមានអាណាដែលអាចទប់អាកពូលនឹងបានអញ្ចឹងទាំងអស់នឹងរួមគ្នាដូចរូបរាងកាយយើងអញ្ចឹងគេថាបើចំណែនគ្នាស្លាប់ចំណែនគ្នាថាអាដៃនោះវាខំដើរអាជើងវាខំដើរដល់តែពេលបានឆ្ងាញ់បានតែមាត់ដៃជើងវាខំដើរដល់តែបានរបស់ឆ្ងាញ់បានអាដៃអ្នកកាន់អាដៃថាអញបានតែកាន់បានតែបកទេបានទៅមាត់ឯនោះហ្នឹងអាដៃវាថាអញអ្នកបានបកបានកាន់ប៉ុន្តែច្រមុះនោះបានហាត់ក្លិនច្រមុះថាអញក៏គ្មានបានស៊ីទេបានតែហាត់ទៅបានផ្លាប់ទៅដល់មាត់ទៅដល់ថ្មិញអាមាត់ឯងថ្មិញថាអញគ្មានបានប្រមាណទេទៅពីទៅបន្តិចលៀបទៅបានអាកាពះនោះដេកចាំទៅស៊ីស្រាប់បើអញ្ចឹងបើយើងថាអីឥឡូវបង្អត់អាកាពះហ្នឹងគ្មានជួយធ្វើអីលែងឲ្យវាស៊ីទៅលែងឲ្យកាពះស៊ីអាជើងវាអត់មានកម្លាំងដែរព្រោះតែវាស៊ីទៅវាបែងចែកកម្លាំងមកឲ្យជើងមកឲ្យដៃដែរយ៉ាងណាមិញក្នុងសង្គមនេះភាសាបច្ចេកទេសគេហៅថា ecology អានឹងវាមានការតំណតំណងគ្នាសងៃគេហៅថាសកលភាវូបនីយកម្មស្រុកយើងមិនធ្វើស្រូវដាំតែដំណាំប៉ុន្តែមានកហូបស្រុកខ្លះធ្វើតែស្រែក៏ប៉ុន្តែមានស្ករអត់មានត្នោតប៉ុន្តែមានស្ករហើយស្រុកខ្លះអត់មានធ្វើកបាស់ផងប៉ុន្តែមានខោអាវស្លៀកហើយស្រុកណាធ្វើកបាស់ក៏ធ្វើទៅធ្វើខោអាវក៏ធ្វើទៅស្រុកណាធ្វើពោតសណ្ដែកធ្វើទៅប៉ុន្តែបញ្ជូនទៅបញ្ជូនមកធ្វើឲ្យមានចលនាយ៉ាងណាមិញសាមគ្គីនឹងអញ្ចឹងមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់មួយតងម្នាក់មួយដើមម្នាក់ញោមមើលវត្តយើងជុំវិញវត្តនេះគ្មានឃើញភ្នំទេបាទអាត្មាដើមមិញឃើញតាំងពីថ្មភ្នំក៏មានអត់ក៏មានថ្មភក់ក៏មានហើយយកពីណាមកសិតកម្លាំងសាមគ្គីមិនមែនកាយទៅនឹងបានទេណាមិនដឹងដឹកពីណាមកខ្លះទេរួមគ្នាហ្នឹងក្នុងមួយវត្តហ្នឹងដូច្នេះហើយសាមគ្គីនេះសំខាន់សាសនាព្រះអង្គថាថថេជេកាលនឹងពឹងនឹងថឹងទៅបានដោយសារសាមគ្គីរវាងភិក្ខុសាមណេរឧបាសកឧបាសិកាពីដើមភិក្ខុភិក្ខុនីឧបាសកឧបាសិកាឥឡូវអត់ភិក្ខុនីនៅភិក្ខុសាមណេរឧបាសកឧបាសិកាបុគ្គល4ពួកនេះដូចក្រែជើង4ដូចតុកជើង4បើកាច់ជើង1នៅតែជើង3អត់ឈរមាំទេណាញោមណាអញ្ចឹងតលថាប្រសក់ពឹងប្រសងប្រសងពឹងប្រសក់ជើងទាំង4ហ្នឹងឲ្យវាមានស្មើគ្នាជើងមួយភិក្ខុជើងមួយសាមណេរជើងមួយឧបាសកជើងមួយឧបាសិកាជើងទាំង4នឹងឈរស្មើគ្នាបានតុកនឹងវានឹងក្រែនឹងវានឹងអានឹងហើយកម្លាំងសាមគ្គីតែយើងបែកបាក់គ្នាវត្តមានតែប្រសងនិយាយតាមមិនមកអានឹងអត់រីកចម្រើនទេហើយកុំបន្ទោសលោកថាលោកសឹកអស់ហើយលោកសឹកអស់ហើយគិតតែសឹកខាត់លោកកុំឲ្យសឹកអើនៅធ្វើអីបើ2ខែមិនតាន់ចូលវត្តម្ដងផងលោកបានអីឆាន់បើចឹងឯងមិនដែលមកវត្តមិនដែលមកអីលោកកុំដឹងនៅធ្វើអីទេសឹកទៅរត់ម៉ូតូដប់ព្រាតធ្វើសំណងព្រាតបើអញ្ចឹងហើយតតែពឹងគ្នាទៅវិញទៅមកប្រសងនឹងអាចារ្យគ្រាន់តែជួយដឹកនាំញោមញាតចឹងញោមញាតជាអ្នកមានកម្លាំងមកជួយ។